ីជាងពីដើមទៀតហើយក្រោមតែជាប់ជាប់ទៅមកលើស្មោះនេះសុទ្ធតែយ៉ាងសុទ្ធតែនេះធ្វើឲ្យមើលឯងធ្វើចាក់ខាងខាងខាងនោះរុញទៅអានោះអាមូលគេធំមកចាប់ទៅដាក់ស្រុកមុនយ៉ាគេជួលគេឈូyou